នេះគឺជារូបភាពខ្ញុំកាលពីប្រហែលឆ្នាំមុនគឺច្បាស់ទេព្រាលៗបែបនេះប៉ុន្តែខ្ញុំចង់កែរូបភាពនឹងឲ្យច្បាស់ដើម្បីយកទៅ post story នៅក្នុង Facebook ចាំមើលតើខ្ញុំធ្វើបានឬអត់បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទាក់ទងនឹងការកែរូបភាពពីអត់ច្បាស់ទៅជាច្បាស់កម្រិត 4K អញ្ចឹងសម្រាប់បងប្អូនដែលមានរូបភាពចាស់ៗនៅក្នុងទូរស័ព្ទយូរឆ្នាំប៉ុន្តែរូបភាពដែលបងប្អូនមានហ្នឹងគឺអត់ច្បាស់ទេព្រាលអញ្ចឹងទៅឬមួយក៏មកពីបច្ចេកទេសដែលបងប្អូនថតនៅពេលដែលបងប្អូនថតទៅគឺមុខអត់ច្បាស់ឬមួយក៏ background ខាងក្រោយអត់ច្បាស់ទេចឹងបងប្អូនចង់កែរូបភាពហ្នឹងទៅជាច្បាស់វិញដើម្បីយកមកប្រើប្រាស់នៅក្នុងបណ្ដាញសង្គមឧទាហរណ៍ថានេះរូបខ្ញុំដែលមិនតាន់កែហើយនេះគឺជារូបភាពដែលខ្ញុំកែហើយឃើញអត់ខុសគ្នាដាច់តែម្ដងមួយនេះគឺអត់ច្បាស់តែមួយនេះគឺច្បាស់ជាងបាទឥឡូវនេះកុំឲ្យរងចាំតតឹងយូរយើងចូលទៅធ្វើទាំងអស់គ្នាចឹងជាដំបូងបងប្អូនធ្វើការចូលទៅក្នុង Chat GPT មកនៅពេលដែលបងប្អូនចូលទៅក្នុងកម្មវិធី Chat GPT បងប្អូនចូលទៅរកមើលរូបភាពណាដែលបងប្អូនចង់កែរូបភាពហ្នឹងដើម្បីទៅជាច្បាស់រូបភាពយូរឆ្នាំអីចឹងបងប្អូនគ្នាបងប្អូនដែលមានរូបភាពអត់ច្បាស់ព្រាលហើយបងប្អូនទៅយករូបភាពហ្នឹងមកដាក់មកអូខេអញ្ចឹងខ្ញុំឧទាហរណ៍រូបភាពខ្ញុំនេះមួយខ្ញុំយករូបភាពហ្នឹងមកដាក់ហើយនៅពេលដែលខ្ញុំដាក់ហើយខ្ញុំរងចាំបន្តិចដើម្បីឲ្យលោតសញ្ញាគ្រីសហើយដល់ពេលដែលលោតសញ្ញាគ្រីសហើយខ្ញុំត្រូវការផាស link ចូលអញ្ចឹង link ហ្នឹងគឺអត់ពិបាកទេបងប្អូនអ្នកគ្នាបងប្អូនគ្រាន់តែចុចនៅចំចំណងជើងវីដេអូរបស់ខ្ញុំទៅនឹងឃើញ link មួយហ្នឹងបងប្អូនចុចទៅនឹងចូលដល់ក្រុម Telegram ខ្ញុំហើយនៅពេលដែលបងប្អូនចូលក្នុងក្រុម Telegram បងប្អូននឹងឃើញវីដេអូដែលខ្ញុំកំពុងអង្គុយនិយាយមួយបងប្អូនអ្នកគ្នាបងប្អូនឃើញវីដេអូហ្នឹងហើយបងប្អូនឃើញ link នៅខាងក្រោមវីដេអូហ្នឹងបងប្អូនត្រូវការចុច copy មក copy link ហ្នឹងហើយបងប្អូនយកមកផាសដាក់កន្លែងខ្ញុំដាក់ហ្នឹងបងប្អូនអ្នកដាក់កន្លែងក្នុង Chat GPT ហ្នឹងនៅពេលដែលបងប្អូនដាក់ហើយបងប្អូនត្រូវការជិះបញ្ជូនអញ្ចឹងនៅពេលដែលបងប្អូនចេញបញ្ជូនបងប្អូនត្រូវការរងចាំទៅដើម្បីឲ្យ Chat GPT ហ្នឹងធ្វើការ scan ឬមួយក៏លុបអា background ដែលមិនច្បាស់ចេញបងប្អូនអ្នកគ្នាអញ្ចឹងរងចាំរៀងយូរបន្តិចហើយបងប្អូនអ្នកគ្នានៅពេលដែលបងប្អូនរងចាំបងប្អូនត្រូវការអត់ធ្មត់ព្រោះអីកន្លែងដែលគេកែជាប្រភេទ AI ហ្នឹងគឺគេធ្វើការចុះដើម្បីគេកែរូបភាពឲ្យយើងស្អាតបាន100%ចឹងនៅពេលដែលបងប្អូនរងចាំដល់កម្រិតហើយវានឹងលោតចេញមកបែបនេះនៅពេលដែលលោតបែបហ្នឹងបងប្អូនធ្វើការចុចមើលទៅថារូបភាពយើងនឹងច្បាស់កម្រិតណានៅពេលបងប្អូនចុចមើលឃើញតែច្បាស់ហើយបងប្អូនធ្វើការចុច down ខាងលើមកនៅពេលបងប្អូនធ្វើការចុច down ហើយបងប្អូនធ្វើការមើលពេញចិត្តហើយបើសិនជាបងប្អូនពេញចិត្តកុំភ្លេចជួយ like subscribe ខ្ញុំម្នាក់មួយផងអរគុណច្រើន